ជំរាបសួរលោកស្រីប្រិយមិត្តទស្សនិកជនទីក្រុមគណៈពេលនេះសូមអញ្ជើញតាមដានទស្សនាព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់អគ្គនាយកដ្ឋានទូតជាតិកម្ពុជាដែលមានជាបន្តបន្ទាប់ដូចតទៅ Dương ngom khnía chpuh tâu SEA Games ASEAN Para Games chnam 2023 tiang ok khnía ឯកឧត្តមសេនីយ៍ហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកជួបសមាសនានិងពិសាហាសាមគ្គីជាមួយកីឡាករកីឡាការិនីជ័យលីភីម្ចាស់មេដាយមាសក្នុងព្រឹត្តិការណ៍អន្តរជាតិជាមួយនឹងការជួបជុំនេះឯកឧត្តមហ៊ុនម៉ាណែតបានកោតសរសើរចំពោះស្នាដៃឯករបស់កីឡាករកីឡាការិនីជ័យលីភីម្ចាស់មេដាយក្នុងព្រឹត្តិការណ៍អន្តរជាតិនានាដែលបានកសាងនូវស្នាដៃនិងគុណបំណាច់ដ៏ខ្ពង
ដោយបង្កើតបានជាមោទកភាពរួមសម្រាប់ពលរដ្ឋខ្មែរគ្រប់រូប អាដាមហ៊ុនម៉ាណែតបានបញ្ជាក់ថាម្លប់នៃសុខសន្តិភាពបានផ្ដល់ឱកាសឲ្យមានការរីកចម្រើនលើគ្រប់វិស័យរួមទាំងវិស័យកីឡាដោយកាលពីមុនកម្ពុជាទទួលបានមេដាយមាសតិចតួចប៉ុណ្ណោះនៅក្នុងការចូលរួមព្រឹត្តិការណ៍អន្តរជាតិផ្សេងៗប៉ុន្តែមកដល់ពេលនេះកម្ពុជាទទួលបានមេដាយមាសរហូតដល់ 86គ្រឿងពីការចូលរួមក្នុងព្រឹត្តិការណ៍អន្តរជាតិនេះជាស្នាដៃរបស់កូនខ្មែរហើយជាសក្ខីភាពនៃការអភិវឌ្ឍរីកចម្រើនជាលំដាប់នៃវិស័យកីឡានៅកម្ពុជា ហើយយើងក៏នឹងទទួលធ្វើជាម្ចាស់ផ្ទះរៀបចំកីឡាស៊ីហ្គេមលើកទី32ក្នុងឆ្នាំ2026ខាងមុខផងដែរដែលព្រឹត្តិការណ៍នេះនឹងនាំមកនូវកិត្តិយសនិងឧត្តមភាពសម្រាប់ជាតិខ្មែរយើងក្នុងដំណើរជាប្រវត្តិសាស្ត្រថ្មីមួយទៀតនៃទូនាទីកម្ពុជានៅក្នុងតំបន់អារ៉ាមហ៊ុនម៉ាណែតសូមអរគុណកីឡាករកីឡាការិនីទាំងអស់សម្រាប់ការលះបង់និងការខិតខំប្រឹងប្រែងព្យាយាមយកអស់លទ្ធភាពបន្តហាត់ វឹកវើនត្រៀមសម្រាប់ព្រឹត្តិការណ៍នាពេលខាងមុខរួមជាមួយនឹងកម្លាំងចិត្តដ៏ខ្លាំងក្លានិងក្តីសង្ឃឹមយ៉ាងមុតមាំក្នុងការលើកតម្កើងកិត្តិយសជាតិខ្មែរនៅលើឆាកអន្តរជាតិទន្ទឹមនឹងនេះក៏សូមអរគុណដល់គ្រប់តួអង្គពាក់ព័ន្ធទាំងអស់ដែលតែងបានជំរុញលើកទឹកចិត្តនិងបង្កលក្ខណៈដល់កីឡាករកីឡាការិនីឲ្យទទួលបានការហ្វឹកហាត់បានជាប់ជាប្រចាំសម្ដៅធានានៅជ័យជំនះជូនជាតិមាតុភូមិ មួយវិញទៀតសកម្មភាពយ៉ាងផលផលនៅក្នុងវិស័យកីឡាបច្ចុប្បន្នក៏ជាចំណែកមួយក្នុងការជំរុញការលេងកីឡាដើម្បីសុខភាពមិត្តភាពនិងសាមគ្គីភាពនៅក្នុងមជ្ឈដ្ឋានប្រជាជនគ្រប់វ័យផងដែរ ព្រឹត្តិការណ៍កីឡាប្រដាល់ដ៏ធំស្ដេចប្រដាល់អង្គរលើកទី1នឹងលេចវត្តមានលើទឹកដីអង្គរខេត្តសៀមរាបនៃថ្ងៃទី10ខែមេសាខាងមុខនេះគណៈកម្ពុជានឹងយកព្រឹត្តិការណ៍នេះដើម្បីប្រកាសយុទ្ធនាការផ្សព្វផ្សាយកីឡាអត្តសញ្ញាណជាតិនេះបើតាមការបញ្ជាក់របស់អាយដាមវត្តចម្រើនអគ្គលេខាធិការ NOCC និងជាអគ្គលេខាធិការគណៈកម្មាធិការជាតិខេមសុកក្នុងសន្និសីទសារព័ត៌មានមុនការប្រកួត អាយដាមបន្តថាកីឡាអត្តសញ្ញាណជាតិមានច្រើនមិនមែនមានតែប្រដាល់គុណខ្មែរនោះទេមានគុណល្បុក្កតោអុកចត្រង្គចំបាប់និងកីឡាទាញព្រ័ត្រជាដើមតែការរៀបចំគឺធ្វើឡើងជាបណ្ដោះបណ្ដោះដោយផ្ដើមចេញពីប្រដាល់គុណខ្មែរការរៀបចំព្រឹត្តិការណ៍នេះក៏ដើម្បីផ្សារភ្ជាប់ជាមួយនឹងកិច្ចប្រជុំក្រុមប្រឹក្សាកីឡាអាស៊ីអាគ្នេយ៍លើកដំបូងនៅខេត្តសៀមរាបពីថ្ងៃទី8ដល់ថ្ងៃទី10ខែមេសាក្នុងគោលបំណងផ្សព្វផ្សាយន
ជាតិរៀបចំប្រចាំឆ្នាំស្របតាមអនុសាសន៍របស់ថ្នាក់ដឹកនាំគណៈកម្មាធិការរៀបចំពិសេសសហព័ន្ធកីឡាជាតិត្រូវខិតខំបំពេញតួនាទីភារកិច្ចរបស់ខ្លួនឲ្យអស់ពីលទ្ធភាពដើម្បីផ្ដល់យុទ្ធសាស្ត្រជូនដល់កីឡាករកីឡាករនេះក្នុងការប្រកួតរីឯកីឡាករកីឡាករនេះត្រូវគោរពបទបញ្ជាការប្រកួតនិងវិន័យឲ្យបានខ្ពស់ទោះបីលទ្ធផលឈ្នះចាញ់ក៏ដោយដើម្បីរក្សាគុណតម្លៃនៃកីឡាហើយវិវត្តខ្លួនទៅរកលក្ខណៈអាជី
สหพันธ์กีฬาประดาคนขมายอันตรายนั่งเชี่ยคณะกรรมการเรียบจำการประกวดบานเป็นเจ็ดแห่ประกาศประดาอันตรายคังเลิกคือเมียนดับกู้ได้สมรสสำรังกีฬาก็กระกรณีเจิงไอคลังคลังกัมพูชีดับรุกนั่งจันดับรุกโมต่อตั้งเคลียร์เลยสังเวียนมุกประสาทองโกวัด โลกกำปองแท้การเรียบจำนี้คือเจียออกกาดอลล์สำหรับกีฬาก็กัมพูชีเพื่อการวัดตรงหนังปุ่งรังสมัติเพียรเตรียมการประกวดกีฬาซีเกมเลือกที่3สมบูรณ์ในเวียดนามนี่แค่อุสเพียคำว่ากดโดยเจียซีเกมชนะปีปอนด์ในไฟเบอร์ในกัมพูชี
អ្នកគាំទ្ររបស់ក្លឹបប៉ារីសបានស្រែកទៅកាន់អ្នកចាត់ការមូរីកូបញ្ជាទីណូមុនលោកដឹកនាំក្រុមឈ្នះក្នុងលទ្ធផល 5-1 លើក្រុមលូរីកាពីយប់មិញក្រុមក្រុមរបស់PSG ធ្វើបានដោយខ្សែប្រយុទ្ធជួមមុខទាំង3របស់ពួកគេក្នុងនោះមានអឹមម៉ាប៉េណេម៉ារកបានម្នាក់ពីរគ្រាប់និងលីអូណែលមេស៊ីសម្រាប់បានមួយគ្រាប់យ៉ាងណាមុនការប្រកួតនេះចាប់ផ្ដើមគេបានលើសម្ដីអ្នកគ្រប់គ្រងរបស់ក្លឹប PSG បានស្រែកនឹងហុចទៅកាន់អ្នកចាត់ការរបស់ខ្លួនលោកបញ្ជាទីណូអ្នកគ្រប់គ្រងរបស់ ແລະចេញពីពានរង្វាន់ឆេមពីងលីកក្រោមធ្វើជើងរបស់រៀលម៉ាឌ្រីកកាលពីខែមុនមេស៊ីនិងនេយ្មាសុទ្ធសឹងតែជាកីឡាករដែលអ្នកគ្រប់គ្រងភីអេជីស្រែកចំអកឲ្យក្រោយពួកគេបានអាចជួយក្រុមឲ្យល្អប្រសើរបន្តខ្លួនជាកីឡាករលំដាប់ពិភពលោកលោកបញ្ជាទីណូពេលនេះខ្លាចជាជនរងគ្រោះបន្ទាប់ខណៈលោកកំពុងត្រូវបានតាក់ទងទៅដឹកនាំក្រុមមែនឆេស្ទើយូណៃតេដជំនួសកន្លែងគ្រូបណ្ដាអាសនរ៉ាស្លីងនិកពេលបញ្ចប់រ
ក្រុមរើសចង់បានពីក្លឹបបេសាច់ក្រហមផងដែរអ្នកចាត់ការសញ្ជាតិអសង់ទីនប្រជាទីនោះមានបទពិសោធន៍ច្រើនក្នុងអាជីពដឹកនាំលោកធ្លាប់ដឹកនាំក្រុមអេស្ប៉ាញ៉ុលកាលពីឆ្នាំ2009ដល់ឆ្នាំ2012មុនពេលផ្លាស់ទៅសូទែនផុននៅឆ្នាំ2013លោកធ្លាប់មានបទពិសោធន៍ធ្វើការនៅអង់គ្លេសការក្លឹបស្ពឺដល់ 5 ឆ្នាំមុនទៅចូលរួមជាមួយនឹងPSG ខែបំរាពី3រកបានគ្របដល់អាចារ្យនៅវគ្គទី2ជួយបាសេឡូណាយកឈ្នះក្រុមសេវីឡាក្នុងលទ្ធផលមួយទៅនឹង0បានឡើងទៅកាន់លេខ2ក្នុងតារាងពិន្ទុឡាលីកាកាលពីយប់មិញចំនួនប្រវាងបាកានិងសេវីឡាគឺជាការប្រកួតដ៏ធំនិងសំខាន់ព្រោះពួកគេកំពុងប្រជែងក្នុងท็อป4ងារមកមើលការប្រកួតក្រោយពីគ្របបាននៅវគ្គទី1នៃនីតិទី78ខែបំរាក្មេងពី3បានបង្ហាញទេពកោសល្យញាក់និងទាញចង្កេះខ្សែការពារសេវីឡារួចក៏ទាត់ពីចម្ងាយបញ្ចូលទីយ៉ាងល្
ទីបញ្ចប់អរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកខណៈនេះខ្ញុំបាទរិនរចនានិងក្រុមការងារសូមអរគុណសូមជម្រាបលា